Khi sáng kết khơi miền rộp biếp rộp bọp cực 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 ពីរបបមួយទៅរបបមួយមេដឹកនាំប្រទេសខ្លះក៏មានសិលធម៌ខន្តីនៅមេត្តាធម៌គួរឲ្យចាប់អារម្មណ៍ខ្លះក៏ក្លាយទៅជាជនសហការគូខើគ្រប់គ្រងស្រុកជារបបដេរីឆានមិនខុសពីបិសាចនោះឡើយតែអំពើជិះជាន់សហការគូខើរបស់មេដឹកនាំប្រជាការបិសាចជាច្រើនអ្នករយៈកាលម្នាក់ៗ 30ទៅ40ឆ្នាំបានត្រូវប្រជាពលរដ្ឋខ្លួនងើបឡើងប្រឆាំងយ៉ាងខ្លាំងក្លានិងទម្លាក់ចេញពីអំណាចវិញជាបន្តបន្តដែរតើពួកបិសាចទាំងអស់នេះអាចក្រែងនរនីលក្នុងអំណាចបានយូរដូច្នេះដោយសារអ្វីគឺតែទាំងអស់គឺពួកវាប្រើវិធីបោះឆ្នោតក្លែងក្លាយរំលែកបកប្រឆាំងបាញ់សម្លាប់បញ្ញវន្ត អ្នករិះគន់ដាក់គុកបិទព័ត៌មានឯករាជ្យបោះឆ្នោតម្នាក់ឯងយកឈ្នះ100%នឹងគ្រប់គ្រងជាឯកបៈបន្ទាប់មកបើមានសម្ពាធមកពីក្រៅហើយដោះលែងអ្នកជាប់គុកមេដឹកនាំត្រូវបង្ខំចិត្តដោះលែងខ្លះដើម្បីជាធ្នូនៃការប្លន់អំណាចបន្តមានមេដឹកនាំបដិការនៅកម្ពុជាគឺអាយ៉ាហ៊ុនសែនជាឧទាហរណ៍ជាក់ស្ដែងស្រាប់នៅក្នុងប្រទេសខ្លះ ប្រជាពលរដ្ឋគេមានការយល់ដឹងច្បាស់រហ័សប៉ុន្តែនៅប្រទេសខ្លះទៀតប្រជាពលរដ្ឋដូចជាប្រជាពលរដ្ឋកម្ពុជាហាក់ដូចជានៅតែមើលមិនដឹងថាបុគ្គលកាន់អំណាចបដិការក្នុងស្រុករបស់ខ្លួនគឺជាបិសាចសុតសាតសោះបិសាចដែលមិនស្គាល់សិលធម៌ដូចជាហ៊ុនសែននេះហាមាត់អួតពីចិត្តសន្តោសរបស់ខ្លួនទៅរួច ខណៈដែលគេដឹងថាអាវុធធំ5ដែលបង្ខំឲ្យហ៊ុនសែនមានចិត្តធម៌ដោះលែងអ្នកទោសម្នាក់សិកានោះគឺ1កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីទី23តុលាឆ្នាំ1992 2ច្បាប់ដាក់ទណ្ឌកម្មបង្កទ្រព្យសម្បត្តិជនណាដែលបានធ្វើទារុណកម្មសម្រាប់មនុស្សជាតិនិងរំលោភសិទ្ធិមនុស្ស ហៅថា Global Magnitsky Act របស់សហរដ្ឋអាមេរិក 3 ច្បាប់ HR 5754 ស្តីអំពីការការពារលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាអនុញ្ញាតឲ្យដាក់ទណ្ឌកម្មបង្កទ្រព្យសម្បត្តិបង្កទិដ្ឋាការមន្ត្រីពុករលួយបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជា HR 5754 4ច្បាប់S 2412សម្ដៅលើកស្ទួយឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌ហើយបើមិនព្រមគោរពទេគេនឹងមានទណ្ឌកម្មកក់ទ្រព្យសម្បត្តិបុគ្គលនិងក្រុមហ៊ុនព្រមទាំងបិទទិដ្ឋាការមិនឲ្យចូលអាមេរិក 5គឺ The Everything But Arms EBA Agreement ជាអាវុធទី 5 ដែលសំខាន់ជាងគេទាំងអស់នោះគឺសហភាពអឺរ៉ុបនិងព្យួរការអនុគ្រោះពន្ធពិសេសលើទំនិញគ្រប់ប្រភេទលើកលែងតែអាវុធបូករួមនឹងកម្លាំងទឹកចិត្តប្រជាពលរដ្ឋខ្មែរទាំងក្នុងទាំងក្រៅប្រទេសដែលមានសម្បញ្ញាអត់ដំគតិនិងមនសិការជាតិខ្ពស់ប្រតិញ្ញាការពារសង្គ្រោះប្រទេសជាតិរបស់ខ្លួនពីរបបផ្ដាច់ការ នឹងពីនំបរទេសឲ្យខាងតែបានគ្មានថ្ងៃដែលការសង្គ្រោះជាតិត្រូវដកថយទេព្រោះគឺច្បាប់ទាំង5ខាងលើនេះហើយដែលចាប់បង្ខំឲ្យហ៊ុនសែនមានចិត្តធម៌នោះយោងតាមស្មារតីច្បាប់ថ្មីពីរខាងលើគឺ HR 5754និងS 2412ដែលនឹងចូលជាធរមានក្នុងរយៈពេល6ខែខាងមុខជារយៈពេលទុកឲ្យអ្នកជំនួយនៅបុគ្គលដែលពាក់ព័ន្ធ
មានពេលគ្រប់គ្រាន់ដកខ្លួនថយផ្ដាច់ទំនាក់ទំនងពីជនជាប់ក្នុងបញ្ជីខ្មៅយើងជាខ្មែរត្រូវមានមោទនភាពងើបឈរឡើងប្រឆាំងរបបផ្ដាច់ការដែលកំពុងតែសម្លាប់ប្រជាធិបតេយ្យនៅកម្ពុជាដោយបដិសេធឲ្យបានស្រុះគ្នាទាំងក្នុងនិងក្រៅប្រទេសថាមិនទទួលស្គាល់ការបោះឆ្នោតក្លែងក្លាយលបលែមិនទទួលស្គាល់រដ្ឋសភាក្លែងក្លាយមិនទទួលស្គាល់រដ្ឋភិបាលក្លែងក្លាយទាមទារឲ្យដោះលែងអ្នកទោសមនសិការទាំងអស់ហើយឲ្យមានការព្យួរអសនៈរបស់កម្ពុជានៅអង្គការសហប្រជាជាតិមួយរយៈសិនជាបន្ទាន់គំនងគ្នាលុតជង្គង់អង្វរសត្វក្រពើឲ្យវិឈប់ចាប់កូនអ្នកស្រុកស៊ីតែត្រូវរួមគ្នាចាប់សត្វក្រពើចងមាត់វាដាក់ក្នុងទ្រុងទើបមានប្រសិទ្ធភាពគួររំលឹកថាអស់កាលជាង30ឆ្នាំមកហើយដែលសត្វក្រពើឬខ្លាទេរីឆាននេះវាកាន់តែរឿងដៃរឿងជើងវាដេញត្របាក់ខំស៊ីប្រជាពលរដ្ឋខ្មែរដូចស៊ីគោរាល់ថ្ងៃព្រោះតែសហគមន៍អន្តរជាតិអង្គការសហប្រជាជាតិនិងខ្មែរនៅក្រៅស្រុករដ្ឋាភិបាលផ្ដល់ជំនួយសង្គមកិច្ចសពបែបយ៉ាងទៅឲ្យរបបដេរីឆានដោយនឹកស្មានថាវានឹងយកជំនួយនោះទៅបំពន់គោឲ្យធំធាត់ឲ្យមានកម្លាំងដើម្បីទ្រទ្រង់អ្វីដែលគេចង់បានគឺរបបប្រជាធិបតេយ្យនៅកម្ពុជាប៉ុន្តែវាបានបំពន់គោឲ្យធំធាត់ឲ្យមានកម្លាំងល្មមសម្រាប់តែវាស៊ីចំអើពោះមិនស្កប់ស្កល់របស់វាប៉ុណ្ណោះហើយវាថែមទាំងចំអកឲ្យម្ចាស់ជំនួយទៀតដោយធ្វើការបោះឆ្នោតលបលែបង្ក្រប់កិច្ចដើម្បីរក្សារបបនីតិមត់របស់វាតាមគ្រប់មធ្យោបាយទោះត្រូវសម្លាប់ប្រជាធិបតេយ្យចោលក្តីវាមានអំណត់ខ្លាំងណាស់ព្រោះវាមានបង្អែកពីរយ៉ាងមាំគឺមួយបង្អែកលុយកាក់ពីចិនអតហេពីរបង្អែកនយោបាយឲ្យបន្តអំណាចពីពួកយួនកុម្មុយនីសជាចៅហ្វាយវានឹងបន្តបោកប្រាស់សហគមន៍អន្តរជាតិនិងខ្មែរនៅក្រៅទៀតខ្មែរក្នុងក្រៅទៀតដោយធ្វើជាបន្ធូរបន្ថយការរំលោភសិទ្ធិបន្ថែមការអនុគ្រោះផ្សេងៗដល់ប្រជាពលរដ្ឋតើសហគមន៍អន្តរជាតិនិងខ្មែរក្នុងក្រៅភ្លឺភ្នែកហើយឬនៅតើគួរបន្តអនុគ្រោះដល់វារហូតដល់ថ្ងៃណាទៅសប្តាហ៍ថ្ងៃចៅហ្វាយថ្មីនិងចៅហ្វាយចាស់របស់វាកំពុងតែត្រូវវាបើកដៃឲ្យហែកធនធានធម្មជាតិរបស់ខ្មែរចែកគ្នាស៊ីនិងបណ្ដោយឲ្យពួកចិនអតោហៀនិងពួកយួនធ្វើអ្វីៗស្រេចតែអំពើចិត្តព្រោះតែវាវង្កជំពាក់ប្រាក់រាប់ពាន់លានដុល្លាររបស់អតហៀនិងចំពាក់បំណុលអំណាចសងមិនចេះចប់របស់មេដឹកនាំយួនវាមិនខ្វល់ពីរឿងបង្កកប្រាក់កំកល់ក្នុងធនាគារក្រៅស្រុករបស់វាប៉ុន្មានទេព្រោះវាសល់ប្រាក់រាប់រយបាវរក្សាទុកក្នុងផ្ទះវាគឺបើចង់ធ្វើឲ្យវាអស់លទ្ធភាពក្នុងការរក្សាអំណាចយងក្នុងរបស់វាគួរតែបំផ្លាញឬដុតផ្ទះវាចោលតើនរណាណោហ៊ានទៅដុតផ្ទះវានោះប្រច្រើនណាស់អ្នកចង់ដុតក៏ចេះស្ដាយដែរបើវានៅសល់មនសិការគិតថាបើសិនជាអញយកប្រាក់មួយភាគធំទៅជួយលើកកម្ពស់ជីវភាពពួកសត្វគោប្រហែលជាសត្វគោទាំងនោះមិនដឹងជាដឹងគុណអញប៉ុណ្ណាទេហើយថ្ងៃក្រោយអញចង់សូមឲ្យពួកវាធ្វើអ្វីៗដោយពីផ្អែមល្ហែមមិនបាច់គំរាមមិនបាច់បង្ខំបានយ៉ាងស្រួលមិនពិបាកនឹងខ្លាចវាខឹងឬទាស់ចិត្តផងបនអាយ៉ងវារៀបចំធ្វើការបោះឆ្នោតលបលែបង្គ្រប់កិច្ចដោយគ្មានគូប្រជែងមានទម្ងន់ស័ក្តិសមជាគូប្រជែងបណ្ដាលឲ្យគ្មាននរណាគេទទួលស្គាល់លទ្ធផលគេកោតទោសគេបដិសេធភាពស្របច្បាប់ប្រៀបបានទៅនឹងដំរីស្លាប់ឥឡូវនេះវាកំពុងតែយកការដោះលែងអ្នកទោសដែលគ្មានទោសធ្វើជាកញ្ជើមកបិទបាំងដំរី
สำนึงปิจาธาดมไรงอบโยกจงเอตบังนุตรงเวอร์นี่มันรำลองปีกสายภายในประชิบรถขมาเทได้มันพร้อมตัวตัวโยกแต่สำงอมเงียมร่วงจำโอกาสมันเข้าปีพิบสงบสงัดในสมดมนังกาจุกซองเขรียนหลายแต่ปุวีอาจตกมหาโลกตึกสุนามีหรือว่ามหาชนอย่างโดยมาได้ตั้งปัจจุบันนี้ตึกลางลิกชนปิ้งมวยสรกมาเจสัญญาปีเลือมเล็กมอกปรับไอ้ดังถามหาโลกสุนามีพนมเพลิงตุกเหมือนแต่หนังหมกดอลเจชับฉับตาอายหนังโยกใส่ตะตุกตึกตุนเลยใบลางลิกกรงตึงไตรตุนเล่ไม่กงหลังลิกกรงกระเจะกงปุ้งจามก็แป้นก็ปิดก็อะไรสัตว์จิตลิกพนมปิงได้ปุ้งปิงตะดอยอัจฉันตึกนมเจ้านึ่งสำเพ็งยุ่นแต่ดูดมันสังคมถาอาจเลี้ยงเชื้อสระละออกกรุจังไรมหาอำเภอปกรุลอยบอดเจ็ดฉับฉับนี่บ้านหนูตีตึกตึงสังไก่ลางลิกกรงบัดตำบองระบบเจ้ากบฏเจียดได้ลวกตึกลวกใดอ้อยบอรติกำลังเฉลียนเปลี่ยนจิตใจตึกบังตุนเลสาบลางลิกกรงบันทีเมียนใจผู้สัตว์กำปุ้งฉนังบันดอยพลอยเจียดเลยพรำดัดกองกองตึงปรายถนอดหมกช่วยนอมตึกปีพนมกำจายพนมสรวยตรองจูพนมอรัลน้อมตึกจวนหมอกหลังจิตลิกรงพนมปิงปีคางกร่อยขนองอาจนั่งโจตามตำบอนกำปุ้งกำตรวจจำกาดงบังตำปุ่นบาลังทามแต่กันละหมายทิศอาจเลยโฮโจลหมกมาดมเจ้าลูกหล่นนอลซาดามโกซาดามสเกอร์สำกาเจนเฟดริซีตัวตมปุงซึ่งเมียนใจอาจโฮโจตามโอรุใสบาหมอนใจเฟดลูกสองอาจโจปิ้งภูมิตึกหล่อกิโลเลขใบเลขบุญหมกตัวคณีนังหมกมหาวิจัยภูมิมันพนมปิงกรงตาขมาจบ้าอำเภอปริเวณเลขอจีสระรวยเฮยมนต์นังเล็กกรงพนมปิงทั้งไงนี่ลือท้าของปวดตึกเนื้อหมดบังตมปุ้นจกสระมวยทนังประเฮลเมาปีกกุศลพลบนบารมีระบบอันยุควะมนตรายเจ้าสกายขยมกันเจียเจนยุนในบ้านดอกเลงเนี่ยตุ้มนาศิกานั่งเนี่ยตุ้มนโยบายมวยจำนวนทุ่มบังกัวแต่เหมือนประกาศเจียสระระโคตรดอกฉน้ำกรอยตีรู้ไม่เนื้อแต่เพียงมันต้อนชกทะเลในลอยเจ้าบากมปูตึกหอกลางวิ่งแต่ก่อนละแม่ตาบานเอาไว้โยกตะตกจวบนี่มันต้อนสู้นามีแมนแตนหมดดอกพองโดยเคลียนหิดาระโลกตึกชุมนนในปรุลึงสมารใดในขมายจิตนิยมจัดสรลังกาเปียรียกซาพอลประยาจิตประเจียทปฏัยสธิเสรีเพียบยุติทอสันติศกสังกมจิตจุนจูลังลิกปิงปฏิขนงสรกนังกราสรกเรียงรอทงายจีลมดับสุธาตาทือรักจิตจัดละอดอกเลงปุ่นเนตโตมเนศิกาเนตโตนโยบายบุญดำเนี่ยหายอุทธามันแม้นดอยซาสมเปียดอันตรายจิตอาจนังตุบตุลตุบสกัดมันเอาตึกจุมนนตึกระลกปะดวบกระชุกเบาเบาบอกสำอาดอำเภอกระขวักปุกรุลุยเจ้าหารอยได้รุมลบจีจวนจับจองกับสำหรับลุยพลอนสะกระเดภูมิขยมเกเลือดแดนกำผมเชียโดยมาดักบานเต๋อสมเปียดเศรษฐกิจนโยบายการตรวจบัญชีขมายระบบปวดเจาะกบฏจิตขมายชกายเจนยวนมวยจำนวนในพนมเปญได้บานสำหรับประชาธิปไตยในกัมพูชาปีสังคมอียู
សរុបនិងពីសហរដ្ឋអាមេរិកច្បាប់និងការអនុវត្តច្បាប់សកលមនេស្គីនិងច្បាប់ឯទៀតដែលសម្រាប់កាត់ទោសពួកប្រជាក្បត់ជាតិព្រៃបិសាចទូទាំងពិភពលោករួមទាំងពួកចោរក្បត់ជាតិខ្មែរព្រៃបិសាចឆ្កែចិនយួននៅកម្ពុជាដែរនោះអាចនឹងបង្កជាភ្នំភ្លើងផ្ទុះនិងមហារលកទឹកស៊ូណាមីមែនទែនដែលនៅមកកម្ពុជាដើម្បីបោះសម្អាតអំពើបាបអំពើស្មោកគ្រប់មហាពុករលួយក្បត់ជាតិខ្មោចអាព្រីចង្រៃនៅពេលមួយចិត្តមិនខានបើពួកក្បត់ជាតិខ្មែរឆ្កែចិនយួននៅតែមិនព្រមស្ដាប់ឈប់ប្រព្រឹត្តអំពើលាមកថោកទាបក្បត់ជាតិបំរើចិនយួនហើយនៅតែចង់ហែលឆ្លងទន្លេមេគង្គនិងមហាសមុទ្រប៉ាស៊ីហ្វិកទៅវាយសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តនោះបដិវត្តកាឈូបានរៀបចំខ្លួនជាស្រេចនិងរីករាយទទួលស្វាគមន៍និងចូលរួមសហប្រតិបត្តិការជាមួយនឹងភ្នំភ្លើងនិងមហារលកទឹកស៊ូណាមីនោះដើម្បីគោលបំណងនិងទិសដៅដេញអស់ចោលក្បត់ជាតិខ្មោចព្រៃបិសាចចេញពីផ្ទះហើយអាចនឹងបោះសម្អាតជួសជុលឬសង់ផ្ទះជាថ្មីឡើងវិញបានសម្រេចបងប្អូនរួមឈាមរួមជាតិជាទីគោរពនិងស្រឡាញ់សូមខិតខំរក្សាការពារជីវិតសុវត្ថិភាពផ្ទាល់ខ្លួននិងគ្រួសារឲ្យបានល្អរហូតដល់ពេលទឹកស្រកទៅវិញហើយបន្តទៅមុខទៀតដើម្បីការពាររក្សាខ្លួនដើម្បីបន្តជីវិតទៅមុខទៀតដើម្បីកសាងជាតិមាតុភូមិរបស់យើងក្នុងបែបបទនិងគោលការណ៍ប្រជាធិបតេយ្យសេរីភាពយុត្តិធម៌ឲ្យបានសម្រេចរួមគ្នាក្រៅពីបដិវត្តតើគេត្រូវធ្វើយ៉ាងណាវិញដើម្បីកំទេចរបបផ្ដាច់ការបានតាមការសង្កេតលទ្ធិប្រជាធិបតេយ្យដែលមានសន្ទុះខ្លាំងក្លាក្នុងអំឡុងឆ្នាំ1990បណ្ដោយនឹងការដួលរលំនៃផ្ទាំងសហភាពសូវៀតស្របនឹងការវិវត្តនៃប្រទេសក្នុងទ្វីបអាមេរិកឡាទីនកំពុងតែថយឥទ្ធិពលជាលំដាប់នាបច្ចុប្បន្ននេះពិតណាស់ថាមានប្រទេសខ្លះដូចជាប្រទេសម៉ារ៉ុកទុយនីស៊ីអាហ្វហ្គានីស្ថានលីប៊ីនិងអ៊ីរ៉ាក់កំពុងតែរីកចម្រើនប៉ុន្តែក៏មានប្រទេសប្រជាធិបតេយ្យខ្លះបានដើរថយក្រោយឆ្ពោះទៅរករបបផ្ដាច់ការវិញដូចជាប្រទេសវេនេស៊ុយអេឡាជាដើមប្រទេសខ្លះទៀតបានឆ្លងពីរបបផ្ដាច់ការមួយទៅរបបផ្ដាច់ការមួយទៀតដូចជាប្រទេសទុកខ្មេនីស្ថានប៊ីអេឡូរុស៊ីនេះក៏ជាករណីដែលកើតមានក្នុងប្រទេសអ៊ីរ៉ង់ដែលផ្ដោតពីរបបផ្ដាច់ការរបស់ស្ដេចឆាទៅជារបបផ្ដាច់ការរបស់ពួកសាសនាមូឡាករណីនេះក៏កើតមាននៅក្នុងប្រទេសចិននិងប្រទេសវៀតណាមផងដែរក្នុងប្រទេសខ្លះដូចជាប្រទេសកូរ៉េខាងជើងប្រទេសស៊ីរីប្រទេសតូហ្គោអំណាចត្រូវផ្ទេរពីឪពុកទៅកូនសាហាវខូខើបន្តគ្នានៅមានប្រទេសមួយចំនួនធំទៀតដែលស្ថិតក្នុងបរិវេណនៃពណ៌ប្រភេទមួយដែលរបបផ្ដាច់ការធ្វើដំណើរឆ្ពោះទៅរករបបប្រជាធិបតេយ្យដូចជាប្រទេសរុស្ស៊ីសាធារណរដ្ឋខ្លះក្នុងតំបន់អាស៊ីកណ្ដាលប្រទេសមីយ៉ាន់ម៉ាប្រទេសគុយបាប្រទេសកេនីយ៉ានិងប្រទេសម៉ាឡេស៊ីហើយក៏មានប្រទេសមួយចំនួនទៀតដែលរបបប្រជាធិបតេយ្យរបូតខ្ចៅបន្តិចម្ដងបន្តិចម្ដងធ្លាក់ទៅរករបបផ្ដាច់ការដូចជាប្រទេសហ្វីលីពីនប្រទេសឥណ្ឌូនេស៊ីប្រទេសហុងគ្រីប្រទេសទ្យូគីអាចជាប្រទេសឥណ្ឌាផងដែរគូកត់សម្គាល់ថារបបនយោបាយខ្លះបានបង្កតែទុក្ខវេទនាដល់ប្រជាពលរដ្ឋខ្លួនផ្ទាល់ដូចជាប្រទេសកូរ៉េខាងជើងនិងប្រទេសអ៊ីរ៉ង់ដែលមិនត្រឹមតែបង្កទុក្ខវេទនាដល់ប្រជាពលរដ្ឋខ្លួនផ្ទាល់តែប៉ុណ្ណោះទេថែមទាំងបង្កទុក្ខវេទនាដល់ប្រជាពលរដ្ឋប្រទេសជិតខាងខ្លួនទៀតប្រវត្តិសាស្ត្របានបង្ហាញថា
របស់ប្រជាការត្រូវដួលរលំតាមករណី3យ៉ាង1គឺប្រជាពលរដ្ឋមិនខ្លាចការបាញ់ប្រហារតែនាំគ្នាកាន់កាប់អាគារទាំងឡាយរបស់ពួកកាន់អំណាចដូចនៅក្នុងប្រទេសរូម៉ានី2គឺបើពួកកាន់អំណាចសម្រេចថាឈប់បាញ់ប្រហារប្រជាពលរដ្ឋដូចនៅសហភាពសូវៀតចំនួន Gorbachev 3គឺមានអំណាចណាមួយមកពីក្រៅស្រុកចូលមកគ្រប់គ្រងពួកអ្នកប្រឆាំងដើម្បីបញ្ចប់ជីវិតជនបដិការសម្ពាធមិនប្រកាសថាជាអាចផ្ដួលរំលំជនបដិការបានទេព្រោះជួនកាលវាទៅជាធ្វើឲ្យជនបដិការកាន់តែរឹងកាន់តែរឹងមាំមួយកម្រិតទៀតដោយសារការគ្រប់គ្រងពីពួកបរិវារលើកលែងតែសម្ពាធខ្លាំងដល់កម្រិតដែលបណ្ដាលឲ្យប្រជាពលរដ្ឋកើតអត់ឃ្លានត្រូវតែចាំបាច់ងើបឡើងតទល់ប្រឈមនឹងពួកគ្រប់គ្រងខ្លួនអាមេរិកាំងយល់ច្រឡំថាគឺដោយសារនយោបាយរបស់ខ្លួនទើបធ្វើឲ្យសហភាពរុស្ស៊ីដួលរលំតាមពិតគឺដោយសារលោកកូបាឆេសទីសម្រេចថាឈប់បាញ់ប្រហារប្រជាពលរដ្ឋហើយឈានទៅកាន់ស្មារតីប្រជាធិបតេយ្យវិញនោះអាមេរិកាំងនៅតែជឿថាការធ្វើឲ្យរបបប្រជាអេកោជាការធ្វើឲ្យជនប្រជារលាយបានតែគេគួរតែពិចារណាលើករណីប្រទេសគុយបាដែលទោះជាប្រទេសខ្លួនឯកោក៏ដោយក៏ពួកមេដឹកនាំអត់រលាយទៅណាដែរហើយករណីប្រទេសកូរ៉េខាងជើងក៏មិនឆ្ងាយពីនេះដែរគេចាប់អារម្មណ៍ថាមានប្រជាពលរដ្ឋកាន់តែតិចឡើងតិចឡើងដែលហ៊ានងើបឡើងប្រឈមនឹងជួនបដិការដូចមានប្រជាពលរដ្ឋប្រទេសគិនសាជាជាឧទាហរណ៍ស្រាប់ដូច្នេះតើគេត្រូវធ្វើយ៉ាងណាវិញតើគេមិនត្រូវរវីរវល់នឹងបញ្ហារបស់អ្នកដទៃមែនឬទោះបីជាយ៉ាងណាក៏ដោយទំនាក់ទំនងផ្លូវទូតផ្លូវសេដ្ឋកិច្ចរវាងប្រទេសនិងប្រទេសបានរៀលដាពីពេញសកលលោកដូច្នេះគឺគេមិនអាចបិទភ្នែកធ្វើមិនដឹងមិនឮចំពោះបញ្ហារបស់ដៃគូដែលពាក់ព័ន្ធនោះឡើយចំពោះបញ្ហាខ្មែរបដិវត្តកាឈូកមិនយល់ថាការបោះឆ្នោតក្រោមការគ្រប់គ្រងរបស់បនបដិការម៉ាហ្វីយ៉ាកុម្មុយនីអាយ៉ាងហ៊ុនសែនអាចធ្វើឲ្យមានការផ្លាស់ប្ដូររបបនៅកម្ពុជាបានទេសម្ពាធមិនតឹងតែងមិនតឹងរឹងក៏មិនអាចដែរត្រូវចាប់ដើមពីការអេកូរដ្ឋអំណាចបដិការលើឆាកអន្តរជាតិដោយជួអាសនៈកម្ពុជាមួយរយៈធំសិនដកគ្រប់ស្ថានទូតពីកម្ពុជាមួយរយៈសិនទុកភារៈឲ្យអង្គការសហប្រជាជាតិរៀបចំរដ្ឋបាលកម្ពុជាឡើងវិញព្រោះការទៀមទាឲ្យមានការបោះឆ្នោតឡើងវិញក្នុងរបបផ្ដាច់ការនឹងនាំមកនៅលទ្ធផលដដែលដដែលតាមឆាកល្ខោនដដែលដដែលដូចមុនពុំអាចនាំមកនៅការផ្លាស់ប្ដូររបបបានឡើយចំពោះប្រជាពលរដ្ឋខ្មែរដែលចង់មានការផ្លាស់ប្ដូរតើដឹងខ្លួនថាចង់ដូរទៅទិសណាឲ្យច្បាស់លាស់ឲ្យពិតប្រាកដទេដូពីហ៊ុនសែនទៅកូនហ៊ុនសែនគឺដូពីជួនបដិការមួយទៅជួនបដិការមួយឬដូពីហ៊ុនសែនទៅស្ដេចសក្តិភូមិណាមួយគឺដូពីរបបបដិការទៅរបបរាជានិយមទី3កញ្ចះយួនមែនទេដូពីហ៊ុនសែនទៅសំរងស៊ីឬកឹមសុខាគឺដូពីរបបបដិការទៅរបបទុកជើងក្រែពួកបដិការក្រាបក្រមលងធូលីប្របាត់ស្ដេចកូនយួនមែនឬដូពីហ៊ុនសែនទៅអាតោហេម្នាក់គឺដូពីរបបផ្ដាច់ការទៅរបបចិនកុម្មុយនីសស៊ីជិនពីងមែនឬដូពីហ៊ុនសែនទៅងៀងវ៉ាន់ហូគឺដូពីរបបផ្ដាច់ការទៅរបបយួនកុម្មុយនីសហូជីមិញមែនឬសំណួរទាំងនេះ
ู้แต่มีนจำลอยมวยจบหล่อและใบอาสาคุมอันตรายเกิดดังท่าโปรดชี้โปรดจองบานเอาไว้ปุ๊บประกอบปรุสหกุมอันตรายเกิดกิธาคือเนื้อข้างโปรดชี้โปรดขมายแต่บ่โปรดชี้โปรดขมายมันดังจะจองบานไอพ้องกี่ก็มันดังถือไม่ได้ปฏิวัติการชุกโสมสู้บองพอนธาบ่สดับจะบ้าหายแต่ไงนาเติบเฮียนเนี่ยเจงจำหายบ่จองเนี่ยเจงจำโสมสหกาจิมวยกรมประชาจิตอันตรากาลระบบปฏิวัติการชุกออมลอยองกาสหประชาจิตนังสหกุมอันตรากาจิตเลือกยกกัจพรมเปลี่ยนตีกรมปารีสไงตีมาภายใบตลาชนะมวยปอนประมวลรอยใจสมุยมกทัวกะอันวัดดอยพตอลดอกบอนอายองเจงบรรจุยนนังกำลังยนบังกับนึกขนมสรกไอ้ยิตรลับตะสรกเดียววิ่งนำไปเรียบจำโปรเจกต์ลางวิ่งขนมระบบโปรเจกต์ทับไตปิดปรากฏ